រឿងនិទានហ្នឹងគេនិទានថាអញ្ចេះកាលពីដើមឡើយហ្នឹងមានប្តីប្រពន្ធហ្នឹង2នាក់ប្តីហ្នឹងប្រុសប្រពន្ធហ្នឹងស្រីហើយធ្វើបុណ្យហ្នឹង3ដណ្ដប់ឆ្នាំហើយអត់ដែលឆ្លងទេកសាងស្អីស្អីហ្នឹងច្រើនមកហើយអត់ដែលឆ្លងរួចក៏ជំនុំគ្នា2នាក់ប្តីប្រពន្ធថាឯងយើងធ្វើបុណ្យហ្នឹង3ដណ្ដប់ឆ្នាំហើយមិនដែលឆ្លងសោះវោវោថ្ងៃណាមួយយើងស្លាប់ចោលបុណ្យយើងទៅខានឆ្លងវោវោអត់តាន់បានបុណ្យហេមិនអញ្ចឹងគិតមិនអើគិតធ្វើបុណ្យឆ្លងទៅចឹងឥឡូវធ្វើមិនអើឯងនៅផ្ទះបុកអង្គអំអង្គទុកឲ្យខ្ញុំទៅព្រៃកាប់ឈើកាប់អស់កាប់វោចិត្តទៅជាប់សោកអស់ទៀតហ៎បើមិនទេយូរទៅគង់អបាត់វិញហើយដល់តែប្តីនឹងទៅកាប់អស់កាប់ឈើកាប់ព្រៃទៅដល់ពេលថ្ងៃអាសៀលអស់កម្លាំងក៏ព្រះខ្លួនដេកក្រោមដើមឈើនឹងក៏លក់ទៅស្រាប់តែយល់សពយល់សពនឹងយល់សពខ្លាំងដែលចាស់ចាស់ហៅថាផ្លឹកតម្រងនិយាយថានៅលើដីយើងរាល់ថ្ងៃហ្នឹងយើងចំណាំថាមនុស្សណាធ្វើអំពើបាបខ្លាំងវាយម៉ែវាយឪវាយយាយវាយតាវាយអាចារ្យវាយប្រសងមិនស្គាល់គុណទោសខុសត្រូវមនុស្សបែបហ្នឹងច្រើនតែអាយុខ្លីរស់អត់វែងហើយច្រើនតែអាយុខ្លីគេថាមកពីអីថាមកពីយមបាលប្រមូលយកទៅវិញវាដល់កំណត់គេសំពិន្ទុគ្រប់ល្មមយមបាលអាចយកទៅវិញបានគេសំបាបបានគ្រប់ចំនួនអាចត្រកទៅវិញណាអញ្ចឹងរាល់ថ្ងៃនេះបើយើងនិយាយពីទេវតាវាមាន4ប្រភេទពួកខាងកាចខាងស្លូត3ប្រភេទធម្មទេវតារុក្ខទេវតាអាកាសទេវតាទេវតាស្លូតហើយដល់ទេវតាកាចមាន4ប្រភេទកន្ធពទេវតាកំផនទេវតានិងអសរោវាអសរីវានិងនាគោវានាគីវាកន្ធពោវាកន្ធពីវាគឺកន្ធពទេវតាពួកជំនាញផ្ទះជំនាញកត់ជំនាញអាទេសជំនាញទុះពួកហ្នឹងមិនមែនជារុក្ខទេវតាទេគឺជាទេវតាមួយប្រភេទតូចតូចចូលចិត្តក្លិនក្រអូបនៅតាមឈើហើយដល់គេកាប់ឈើមកធ្វើផ្ទះគេកាប់ឈើមកធ្វើទុះគេមកនៅតាមជាមួយទៅវាคล้ายទៅជាជំនាញផ្ទះជំនាញអាទេសជំនាញទុះអញ្ចឹងទៅពួកនេះកាតបើកាលណាយើងធ្វើអំពើល្អចេះជួយថែអាសាការពារយើងហើយបើយើងធ្វើអំពើអាក្រក់ហ្នឹងផ្ដន់ទាយើងបន្ថែមមិនដឹងគុណម៉ែមិនដឹងគុណឪអីហ្នឹងដាក់ជ្រូកងាប់ជ្រូកដាក់គោងាប់គោបន្តិចកូនឈឺបន្តិចឧបសគ្គបន្តិចគ្រោះថ្នាក់មិនចេះចប់ហើយនៅតាមវត្តអីជួនកាលវត្តខ្លះល្បីថាអូប៉ាកែខ្មោចលងគាត់មួយណានោះលោកប្រសង់បានខ្មោចលងមកតាមពិតមកពីសិទ្ធិសបុកពីងពីងស្មៅមញិចមញុកអត់បោះសមាតអត់អីចឹងទៅបលែងគ្នាអីឬក៏ក្ដុងក៏ក្ដាំងអីអត់ស្រួលទៅទេវតានឹងគេខឹងគេចេះតែធ្វើចឹងទៅហើយយើងកើតរឿងថាខ្មោចលងហ្មងទៅពួកនេះគេហៅថាកន្ធពទេវតាពួកមួយទៀតគេហៅថាកំផន់ទេវតាកំផន់ទូវាកំផន់ទីវាពួកអរិយទឹកគេហៅថាពួកយៈដែលមានលឹងប្រប៉ិនក្អមឬក៏មានពោះប្រប៉ិនពីងអងដែនថែរសាររបស់គេនៅក្នុងទឹកបើយើងមិនសូវចេះធរអាគ្មានទេវធរចុះចំកន្លែងពួកហ្នឹងច្រើនតែស្លាប់ដោយសារពួកហ្នឹងវាយកដោយសារយើងអត់ចេះទេវធរព្រោះដែនដីវាពួកមួយទៀតគឺនាគោវានាគីវាអសរោវាអសរីវាពួកនេះគឺជាពួកយមបបាល
្រែកលាជាយំប្របាលចុះទៅវាយសัตว์ក្នុងនរោគក៏មានដើមមើលមនុស្សរាល់ថ្ងៃហ្នឹងក៏មានណានាធ្វើអំពើបាបត្រូវប្រមូលយកទៅឆាប់យកត្រឡប់ទៅវិញស្រាប់តែថ្ងៃនេះដើមមកអត់ទាន់បានមនុស្សណាធ្វើអំពើបាបស្រាប់តែឃើញបរោះនឹងកំពុងអដេកក៏ចាប់យកបរោះនឹងទៅចាប់យកទៅមិនទាន់យកទៅឲ្យយមរាជទីក៏យកទៅថ្វាយប្អិនហើយប្អិនក៏សួរថាណែងទៅណាមកណាថាខ្ញុំនឹងមកកាប់ដើមឈើកាប់អស់ធ្វើបន់ឆ្លងប្អិនថាអើបើអញ្ចឹងចាំខ្ញុំនិយាយរឿងឲ្យស្ដាប់រឿងកាលពីដើមមានអ្នកកសាងកុដិសាលាអញ្ចឹងហើយអត់ដាច់សាលាក្នុងចិត្តនៅតែកុដិអញសាលាអញកុដិអញសាលាអញដល់តែស្លាប់ទៅជីវ័ននៃចិត្តវាជាប់ទៅខាងណាវាទៅខាងនោះដោយពពុទ្ធលោកប្រៀបធៀបប្រាប់មហានាមក្នុងបត្រៃ3:10ភាគ39ថាដើមឈើទេទៅខាងកើតតូទៅខាងកើតត្រេតទៅខាងកើតដល់ពេលវាអលុំវាអលុំទៅណាអលុំទៅខាងកើតត្រេតទៅណាទេទៅណាតូទៅណាដល់អលុំអលុំទៅក្នុងចិត្តមនុស្សរៀបស្លាប់ទៅមានចិត្តជាប់ជំពាក់តូទៅខាងណាវាជាប់ខាងនោះដល់តែរៀបស្លាប់ទៅក៏នៅតែកត់អញសាលាអញកត់អញសាលាអញស្លាប់ព្រោះអត់ទៅកើតឯណាមកកើតនៅកត់នឹងទៅជាកំណើតនេះកំណើតនោះជាកលាស់ជាចော့អីអញ្ចឹងទៅដោយស្ដាច់មួយអង្គរៀបស្លាប់ទៅស្ដាយមិនទាន់កាច់អំពើប្រគេនលោកស្លាប់ព្រោះទៅកើតជាទាំងកើនឹងដើមអំពើនឹងទៅដូចជាទេសៈពិខុកស្ដាយជាពោថ្មីស្លាប់ព្រោះទៅនៅតែអារម្មណ៍ជាប់ជំពាក់ជាមួយជាពោទៅកើតជាចៃខ្មោតទៅនឹងជាពោអញ្ចឹងទៅអារម្មណ៍ជាប់ជំពាក់ចង់ក្រោយនឹងវាមិនដាច់មកពីយើងវាមិនតន់ឆ្លងហើយបានជាទៅកើតជាកលាប់ជីងចក់ពោះអីនៅថែអាសារបស់នោះមានអ្នកមួយទៀតដាំដើមពោហើយនៅតែដើមពោអញដើមពោអញស្រាប់តែអស់អាយុទៅចិត្តជាប់ជំពាក់តែដើមពោអញស្លាប់ព្រោះទៅកើតជារាជសីទៅនៅថែអាសារដើមពោនោះមានអ្នកខ្លះជីកស្រះជីកដងហើយនៅតែដងអញដងអញហួងហែងពេលចិត្តស្លាប់អារម្មណ៍វាទាញទៅរកដងហ្នឹងអត់ទៅកើតឯណាទៅកើតជាសัตว์កែបមាត់ក្វែបក្រាបនៅមាត់ដងហ្នឹងទៅហើយក៏មានអ្នករៀនគ្រូរៀនមានចំណេះពីគ្រូណាមករមិលគុណគ្រូនោះមិនដឹងគុណគ្រូនោះស្រាប់តែរៀនអីលែងចេះមានអ្នកមានកូនហើយមិនប្រព្រឹត្តពិធីដើម3កូនក៏វាក្រកូនប៉ិននិយាយរឿងអញ្ចឹងឲ្យស្ដាប់ហើយក៏បានថាគេអត់មានទោះអត់មានកំហុសអីទេយមប្របាលនាំគេត្រឡប់ទៅវិញចុះបាននាំគាត់មកបញ្ចូលភ្លុចក្នុងរូបកំពុងអដេកនឹងទៅគាត់ភញាក់កញ្ញាឡើងអង្គុយអើអញយល់សពអ៊ីយល់សពនេះច្បាស់ណាស់ឃើញបាននិយាយរឿងឲ្យស្ដាប់កំពុងអញធ្វើបន់ឆ្លងផងណែរឿងវេទនឹងតែខ្ញុំកណាថាមកពីយល់សពគឺវាអញ្ចឹងពីយល់សពមែនប៉ុន្តែយើងហៅថាផ្លឹកតម្រងដល់តែពេលអញ្ចឹងបានវាកើតពាក្យនឹងឡើងក្នុងសត្រាគេបានបញ្ជាក់ពិធីឆ្លងតាមបែបបុរាណគេធ្វើអញ្ចឹងគេកសាងសមិទ្ធិអវយនានិមួយហើយដល់ប្ររូបកម្មវិធីឆ្លងគេរៀបនំ4ទៀន4ធូប4ស្លា4ម្លូ4បង្អែម4ថាសអញ្ចឹងទៅហើយគេដាក់ផ្ដិល4ទៀតគេដាក់ពេញមកគូមានទឹកអប់ប្រេងម្សៅនៅពេលដែលប្រសងលោកសោតពហូទេវាចប់អាចារ្យលើកពេញមកគូប្រគិនទៅលោកហើយស្រាប់តែលោកធ្វើមាត់អេចអូចអេចអូចមិនដឹងថាសូត្រធោះអីទេកោចុះកោឡើងហុចមកលោកវិញហើយនេះហុចមកអាចារ្យវិញអាចារ្យទទួលយកពេញមកគូនឹងបែត្រឡប់មករយាយតាទាំងអស់ហើយក៏គាត់សូត្រកំណាបមួយសន្និមត់ពិធីបន់ឆ្លងតាមបែបបុរាណទ
ទានាបនបោរិបោដល់ស្មោះសជាមហាបញ្ញោនៃអ្នកដើមការសទ្ធាសេថោអ្នកនោះវិសោវិសុទ្ធ៨មានចិត្តស្ម័គ្រស្មោះប៉ុនប៉ងចំពោះគ្រប់អង្គម្ចាស់ថ្លៃជាទីពឹងពាក់ពុំអ្នកអាស្រ័យព្រះស្រីរតន៍ៃសពថ្ងៃនេះណាអ្នកដើមការគិតតែងនឹងព្រួយចិត្តអាណិតអាត្មារលងរលែកសង្វេគអនិច្ចាខ្លាចក្រែងសង្ខារមិនឋិតថេរនៅដូចដើមរទាំងដោះទៀបមាត់ច្រាំងទឹកហូរជ្រៀលជ្រៅរបបើករបេះរលេះច្រាំងទៅរទាំងនោះនៅពុំបានឡើយណារលីងរលំសັດទៅទាំងគុំក្រឡាប់កាប់ផ្ងារលរូបប្រុសស្រីសពថ្ងៃនេះណាក្នុងធម៌លោកថាឧបមាឆ្នោះហងហេតុនោះគួរគិតគួរតែតាំងចិត្តកុំឲ្យមានមងធ្វើបន់ឲ្យទៀនជាស្ពានចំណងជាស្ពានចំឡងរួចនាំរំលងពីអកុសលចែលោកថាកំណើតភួកផងតែងណែអង្គុយចិញ្ចឹងគិតឲ្យរំពឹងគុណគិតឲ្យយល់សក់ល្អត្បិតប្រេងទឹករីងត្បិតខ្យល់កម្មអកុសលរាល់រូបឥតលហែលោកថាកំណើតភួកផងតែងកើតពីទឹកឯងឯបើនឹងលៀងភួកឲ្យជ្រះឲ្យថែឲ្យជ្រះមានតែទឹកទើបលៀងជ្រះរីអកុសលអំពើអំពលពីពុំស្រឡះវាមានតែចិត្តគំនិតមនោមនះមិនតាមធម៌ព្រះបន្ទូលទេសនាថាបើនឹងផ្ដាច់បាបពីវាសម្រាប់លាលៀងវិរិយវាមានតែចិត្តគំនិតសទ្ធាចែកចាយទ្រព្យជាធ្វើបន់ឲ្យទៀនទោះមានទោះខ្សត់ទោះនឿយទោះហត់ទោះអត់ទោះឃ្លានទោះបាយមួយវែកសម្លមួយចានធ្វើបន់ឲ្យទៀនតាន់ខ្លួនរស់នៅមានទ្រព្យតិចតួចមានកាលចោលលួចភ្លើងឆេះអស់ទៅកាលពីខ្លួនយើងនឹងនៅរស់របស់វាគង់នៅដល់តែយើងស្លាប់ទៅនឹងអាសាសូនសោះសង្ឃឹមកូនចៅនៅខាងក្រោយបើគេធ្វើបន់ឲ្យគេឲ្យតាអាចារ្យហៅឈ្មោះស្រួលបានចូលប្រគេនទឹះអីផងកាទេលដាច់ជាឆ្នាំបាយទំលុះកបិតបទួសបច្ចុះកពំគ្រឿងមាសគ្រឿងប្រាក់គ្រឿងស្ពាន់តុកថាដែលខ្លួនបំរុងគេថាទ្រពគេមិនខ្ចីរៀបដាក់ប្រឡងឯងគេតែញ៉ាប្រឡងស្រាប់រៀបប្រហោងក្នុងក៏មានដែរហិចមាសពេជ្រស្ពាន់តុកថាដែលខ្លួនបំរុងគេថាទ្រពគេមិនយកមកដាក់ប្រឡងគេទុកបំរុងចែងចាយចែកគ្នាហេតុដូច្នោះនៃរាល់រូបប្រុសស្រីគួរតែគិតអនិច្ចាស្លាប់ទៅជាខ្មោចអាសោចវេទនាមិនមានអ្នកឯណាកំដរទៅផងឡើយហេតុដូច្នេះហើយមានតសិលមានតទានជាស្ពានចម្លងជាទូកជាក្តារជាវ៉ាចែកឆ្លងរួចនាំរំលងអំពីភពវិលវត្តសង្សារមហាធំធេងវង្វេងកោះត្រើយនេះបានគួរតែតាំងចិត្តឲ្យមានសុចរិតគ្រប់អង្គអាត្មាទើបនឹងឆ្លងរួចផុតពីទុក្ខដាក់ដល់ត្រើយមហាពូលគឺព្រះនិព្វានអាចារ្យគេសូត្រចប់គេស្រែកថាអនុមោទនីអនុមោទនីអនុមោទនីលោកអើយអ្នកស្ដាប់ទាំងអស់គេថាសាធុសាធុសាធុសន្និមត់បន់ឆ្លងតាមបែបបុរាណចប់គឺគេធ្វើអញ្ចឹងឯងប្រវត្តិបន់ឆ្លងតាំងពីប្រពុតគង់នៅម្លេះវិសាខាណាថាបណ្ឌកសេដ្ឋីអីក៏សាងវត្តសិតតែធ្វើបន់ឆ្លងដែរហើយឥឡូវឆ្លងសម័យថ្មីគេអត់ធ្វើអញ្ចឹងទេគេដាក់ផ្ដាល់មួយទៀន4អញលោកពហូទេវាចប់អាចារ្យលើកទៀនមានផ្ដាល់នឹងមកយាយអើយទៀន4ហ្នឹងគឺលង4ភ្លើងឆេះហ្នឹងភ្លើងកលេសភ្លើងតុបហើយលង4ចំនួនទាំង4កាមោខៈពវោខៈទឹកថោខៈទៀងទម្លាក់ចំនួនជនលិចបញ្ញិចបណិតយាយបណិតតា
ឲ្យរងទុកក្នុងវាលវត្តសង្សារមិនអាចចេញផុតពីទុកបានមានតែភ្លើងមានតែទឹកអមតៈមហានិព្វានទេដែលអាចបលុតភ្លើងនឹងបានគាត់ដកទៀនទាំង4ដើមជាលក់ផ្លោកទៅក្នុងទឹកផ្ទាល់អនុត្តអស់អាលីងគាត់ថាអ្នកទឹកអមតៈមហានិព្វានអនុត្តអស់ចឹងអនុត្តរបស់គាត់មែនព្រោះយកទៀនជាលក់ទឹកហើយសន្និមត់បនឆ្លងចប់ដែរអានេះតាមបែបសម័យព្រះគុណជាអង្គម្ចាស់ចម្លើយឆ្លើយរួចហើយបើវែងពេកកាត់ចេញខ្លះបើនៅខ្វះពំពេញឲ្យកំពង់ញាត់ឯណែនកុំបាច់កវាសគៀសមាត់ឲ្យស្មើដូចយាយយាយវល់អង្គដូរជ្រូកអីសូមនិមន្តជ្រាបកណាសាធុជ្រាបអនុថែអបគុណប្រគិនពរអនុថែឲ្យបុះរហូតកុំឲ្យសឹកឲ្យសោះឲ្យបារមីវត្តកណ្ដាច់ព្រមទាំងគុណបុណ្យប្រតនៈត្រៃនឹងជួយបីបាច់ថែរសាប្រគុណម្ចាស់អនុថែនឹងកុំឲ្យទៅណាឲ្យសរស់ក្នុងសាសនាមួយជីវិតបើយ៉ាងណាតទៅមុខទៀតឲ្យយាយតាធ្វើចេតីតែម្ដងឲ្យញោមបើឥឡូវជ្រាបហើយអនុថែណាលោកតាដួងអួយយល់សពអនុថែចាំច្បាស់ណានេះចាំជាអ្នកស្រាវជ្រាវរៀវរកតាមកម្ពីទាំងគម្ពីរពុទ្ធសាសនាទាំងសត្រាទាំងក្បួនច្បាប់ប្រពៃណីវប្បធម៌អនុថែស្រាវជ្រាវចេះដឹងអស់គ្មានសល់ទេឥឡូវក្នុងទីនេះអត្តន័យសេចក្តីឆ្លងយើងជ្រាបហើយអញ្ចឹងវាសំខាន់នៅលើផ្លូវចិត្តរបស់យើងញោមបើផ្លូវចិត្តយើងយល់បន់និងច្បាស់ទោះបីឆ្លងមិនឆ្លងក៏បន់នឹងបានសម្រេចមួយគណៈទៅហើយក៏ប៉ុន្តែបើសិនជាក្នុងចិត្តរបស់យើងហ្នឹងបានមកប្រារព្ធជាកម្មវិធីបន់ឆ្លងទៀតអាហ្នឹងយើងបានបន់បន្ថែមមួយក្រៅទៀតហ្នឹងហើយពីព្រោះថាអ្នកខ្លះគេយល់ថាបើអត់បានឆ្លងអត់បានបន់ទេហ្នឹងហើយពីតែខ្លះទៀតញោមខ្លះនៅឯប្រទេសទី1ប្រទេសទី2ហ្នឹងគាត់ភ័យគាត់ហ្នឹងអ្នកខ្លះតលប្រថយថ្ងៃប្រឈប់សិនខ្ញុំកណាលវល់ចាំពេលទំនេរបានមកជោគឆ្លងតែមកពីព្រោះបើសិនជាអត់មានបើធ្វើពេលហ្នឹងអត់បានមកគាត់រវល់ផ្ញើតែបច្ច័យមកអញ្ចឹងអត់បានបន់ទេនេះទៅជាអញ្ចឹងឥឡូវអនុថែបកស្រាយអធិប្បាយហ្នឹងហើយជ្រាបហើយអនុថែអ្នកដែលកសាងកត់ហើយបានប្រារព្ធជាកម្មវិធីបន់ឆ្លងទៀតតើបានអានិសង្ឃយ៉ាងណាដែរអនុថែបានប្រយោជន៍យ៉ាងណាដែរទាំងក្នុងបច្ចុប្បន្ននិងទៅប្រលោកអនីយសូមរតនីដោះស្រាយប្រគុណជាអង្គម្ចាស់ឲ្យពរគេសិតតែឲ្យគេនឹងបួសរហូតហើយឲ្យកុំឲ្យទៅណាបើកុំទៅណាដល់តែគេមុនទៅបន់ទៅទេទៅមិនកើតហុយឲ្យនៅរហូតប៉ុន្តែឲ្យយាយធ្វើចេតីបើអញ្ចឹងមានតែឲ្យខ្ញុំកណានឹងឆាប់ស្លាប់មនុស្សយើងកើតឡើងកិច្ចមិនផុតពីចាស់ឈឺស្លាប់ទេនៅតែប្រមាណឆ្នាំទៀតទេយើងទាំងអស់គ្នានឹងស្លាប់អស់ហើយកំពុងតែដាក់វេនគ្នាស្លាប់មួយម្ដងមួយម្ដងតាប្រគុណជាអង្គម្ចាស់ឧបមាថា100ឆ្នាំទៀតគេធ្វើបន់នៅកន្លែងហ្នឹងមនុស្សមួយរោងហ្នឹងប្រកាសជាគ្មានមុខអញ្ចឹងទៀតទេហើយលោកទេសហ្នឹងក៏មិនមែនមានមុខអញ្ចឹងដែរបើមានលោកគ្រូកំពុងឆ្នាំក៏មិនមែនមុខអញ្ចឹងដែរ100ឆ្នាំទៀតបើមានគេធ្វើបន់នៅកន្លែងហ្នឹងមនុស្សមួយរោងហ្នឹងផ្លែកទាំងអស់ចុះយើងមួយរោងហ្នឹងទៅឯណាអាហ្នឹងគិតមើលឯមែនទេ100ឆ្នាំទៀតគ្មានយើងនៅកន្លែងនេះទៀតទេទៅឯណាស្នូលដីយាយតាក៏គិតមិនផុតពីស្លាប់អ្នកខ្លះមិនដល់100ផងដោយប្រគុណម្ចាស់ប្រជញ្ញច្រើនហើយចឹងជួនកាលតែ40 50ឆ្នាំទៀតហ្នឹងឯតេដែរហើយដូច្នេះមានគិតឯណារួច
យាយតាក៏កិច្ចមិនរួចប្រគុណម្ចាស់ក៏កិច្ចមិនរួចសិតតែត្រូវសឹកគត់ត្រូវស្លាប់វាអត់តាអាត្មាមួយទេដែលវាមិនស្លាប់គេមិនដឹងថាស្លាប់ធ្វើអីបើគេតដើមគ្នាស្លាប់លាស់ហើយយើងចង់បច្ចែងគេធ្វើអីប៉ុន្តែទោះបីយើងមិនចង់ក៏នៅតែកិច្ចមិនរួចអាដែលប៉ុន្តែណាហើយបើកិច្ចមិនរួចទេក៏សូមឲ្យទៅតាមដំណើរចុះកុំបច្ចែងលោកប្រគុណម្ចាស់មានបជនចាស់យើងយើងឲ្យលោកទៅតាមស្រួលទៅមុនចុះចាំយើងនៅខាងក្រោយដឹងវិណាធ្វើចិត្តដីឲ្យវិណាទេបានគេឆ្លាក់រូបមួយដាក់លើភ្នំកងរៃឲ្យថ្វាយគុំតំណងដែលថានេះប្រគុណជាអង្គម្ចាស់ហើយចិត្តបតីល្អណាស់សិតឲ្យពអាត្មាហ្នឹងឲ្យនៅរហូតកុំឲ្យសັດអាចរបស់ល្អយ៉ាងហ្នឹងយើងមកពីឆ្ងាយបើយកតែឯងមុខអាត្មាដូចលោកពេកប្រគុណម្ចាស់ថាមុខអញ្ចឹងសោះឆ្លាតតាមពិតលើក្មេងៗគេទៅសើថាមុខអាត្មាស្អាតដូច Angry Bird អាត្មាមិនដឹងថា Bird នោះមិនខ្មិចមកប៉ុន្តែលើក្មេងៗគេថាមុខស្អាតដូច Angry Bird ចឹងនិយាយខ្លះថាជាតារាបង្ហាញម៉ូដទៅទៀតហើយគេថាដៃជើងដូចកាំងណាំស្តាប្រគុណជាអង្គម្ចាស់គ្រូបង្រៀនថានៅផ្ទះម្ដាយទីទីទៅព្រៃម្ដាយទៅមួយបានចំណៃឆ្ងាញ់ត្រូវចេះចែកគ្នាកុំឲ្យគេថាចូលព្រៃសត្វសាហាវរកអំពីវគ្នាមកជុំដល់តាបានស្គរទឹកខ្មុំពួនក្នុងកត់ឆានមកអងឯងដោយប្រគុណម្ចាស់ក៏មិនកើតអញ្ចឹងយើងមកពីឆ្ងាយដូចគ្នាបានរបស់ល្អចែកគ្នាដែរដូចពោមិញនេះល្អណាស់ទៅដើររត់ទិញផ្សារចាស់ផ្សារថ្មីអូអស័យអូឡាំពិកខ្ទេចទាំងផ្សារអេនអនគ្មានគេដាក់លក់ហោះហើយជិះបើពោល្អយ៉ាងហ្នឹងខ្ញុំកណាយកតឯងពេកទៅវាមិនកើតកុំឲ្យថាលោកពេកយើងចែកគ្នាដែរសូមឲ្យទេវតាថែអាសានៅក្នុងខេត្តព្រៃវែងបារមីស្រុកកជ្រៀចស្រុកកចាយមីបារមីស្រុកអូរៀងឪស្រុកពូរៀងស្រុកពីរៀងស្រុកពូរៀងស្រុកពីមរស៊ីធរកដាលអាត្មាធ្លាប់ស្គាល់បែកខាងលិចឯនោះជាងខាងព្រៃខ្លាតងឡងខាងកដាច់ចុង7យើងនេះមិនសូវអ្នកបានស្គាល់ប៉ុន្តែទោះជាយ៉ាងណាស្គាល់បែកខាងលិចស្នាយភ្លើងសាមគ្គីបទីបតឹងបទីទឹកភូមិបង្កត្រួយព្រៃស្វាព្រៃឈរព្រៃឈៀងកព្រៀងព្រៃស្លាលវេគោករកាចទូលព្រៃភ្នៅភូមិព្រៃតពងភូមិដងកចំភូមិវាលតបុកធំភូមិគ្រោះកព្រើសមកកគងគៀសដីស្កូវសម្រាប់ភូមិស្គាត្រាទាំងរមាក់ឲ្យទេវតាថែអាសាគ្រប់វត្តអារាមទាំងអស់តាមថែអាសាប្រគុណម្ចាស់អង្គនេះឲ្យបួសរហូតរាល់រាល់ជាតិកំឲ្យជាតិណាមួយសឹកបានឯសោះដូចសេចក្តីប្រាថ្នាសាធុទៅសាធុប្រខំទៀតយោអរប្រគុណណាស់និយាយពីពាក្យថាឆ្លងដែលយើងកំពុងប្ររពធ្វើនឹងបើបំបែកតទៅទៀតដោយការសិក្សាស្រាវជ្រាវគម្ពីរក្បួនច្បាប់ដតីយើងមកបច្ចុះជ្រុំទៅយើងឃើញមាន5 6 7របៀបញោមឆ្លងនឹងឆ្លងកត់ឆ្លងសមិទ្ធិនៃទី1គេថាចេញឲ្យផុតពីអាក្រក់ទៅកាន់កលែងល្អចេញឲ្យផុតពីបាបទៅកាន់កលែងបុណ្យឆ្លងឲ្យផុតពីអញផុតពីកំណាញ់ឲ្យផុតពីមច្ឆរិយៈតែនៅប្រកាន់របស់អញវាអត់សូវបានបុណ្យឧបមាថាយាយតាប្រគិនសាលោលោកឲ្យនៅចាំលោកមើលមាត់លោក
ហើយលោកឆាន់សឡអញឯងមិនឆាន់ទេអញខំដុតដៃដុតជើងថ្ងៃនេះដាក់ប្រហុករៀងជ្រុលប្រហែលលោកមិនឆាន់សឡអញទេហើយតើលោកមិនឆាន់សឡអញអញអត់បានបុណ្យទេប្រគេនលោកឲ្យនៅសឡអញដែរហើយសូមសនំពោទៅញោមមើលប្របាក់សនុកអីស្លថ្ងៃក្រោយកុំដុតដៃដុតជើងអីដុតអស់ទៅទុកដៃជើងប្រើថ្ងៃក្រោយទៀតហើយនិយាយតាខំដុតដៃដុតជើងហើយដល់ឲ្យលោកមិនឆាន់គាត់អង្គុយធ្វើមុខសងោតរត់មកក្រោយគេផងមិញគាត់ថាលោកអត់ឆាន់សឡអញអញអត់បានបន់ម្លោះហើយតាមពិតវាបានបន់ត្រង់លោកទទួលឯណោះទេក៏ប៉ុន្តែលោកក៏ឆាន់ដើម្បីលើកទឹកចិត្តញោមចេះតែឆាន់ទៅមួយម៉ាត់ឯនេះមួយម៉ាត់ឯនោះឲ្យឃើញអញ្ចឹងទៅតាមពិតលោកមិនឆាន់ក៏ឈប់ជារបស់យើងទៅជារបស់លោកអត់បាច់កើតទុកដោយយាយខ្លះហែកឋិនមកប្រគេនលោកនឹងចាំលោកលោកមើលលោកក្រាលក្រងត្រៃអញឯត្រៃគេជាមើលតែមិនក្រាលត្រៃអញស្បត់តែលែងហែមកវត្តនឹងមើលចោះមើលអញសង្ស័យទៅលោកហ្នឹងមិនដឹងអាណាត្រៃធំអាណាត្រៃតូចទេឬខ្ទេចខ្ទីអស់ហើយអញខ្ចប់មានអាត្រៃធំផ្សេងអាត្រៃតូចផ្សេងតិចទៅក្រាលអាត្រៃតូចចឹងទៅទៀតហើយតែលោកមិនក្រាលត្រៃអញលែងហែមកនៅត្រៃអញដែរតែហ្នឹងហើយដែលហៅថាមិនតាន់ឆ្លងដាច់អញ្ចឹងដូចយើងទៅទិញវត្ថុទិញមញ៉េឲ្យលុយទៅគេហើយកាឌីតមញ៉េមកដល់ផ្ទះហើយមកអង្គុយកើតទុកតិចគេមិនយកលុយអញទៅចាយវោយកបបយកលុយអញទៅដាក់ទូចោលអត់ចាយវោហើយអញអត់បាច់ខ្វល់ចាយមិនចាយយើងឲ្យគេរួចហើយយើងយកមញ៉េមកលុយរបស់គេមញ៉េរបស់យើងអានឹងគេដូរផុតអញទៅនឹងបានបល័យលោកហៅថាឧត្តមត្ថានังបតត្ថាបេតិជាតារោឆ្លងចេញឲ្យផុតពីអញឲ្យផុតពីកំណាញ់ឲ្យផុតពីមច្ឆរិយៈប៉ុន្តែយើងវាពិបាកអាក្នុងការឆ្លងផ្លូវចិត្តនឹងបានជាគេធ្វើវិធីបន់ឆ្លងដើម្បីឲ្យមានការសម្ដែងធម៌លោកបញ្យលពីវិធីឆ្លងនឹងរឿងនេះសុមនៈសេដ្ឋីពីបុរាណបានជ្រះថ្លានឹងពុទ្ធសាសនាហើយកសាងកុដិកណ្ដកុដិនៅក្នុងវត្តដូចយើងកសាងកុដិអញ្ចឹងហើយគាត់ជ្រះថ្លាធ្វើបន់ច្រើនណាស់គាត់ចេញទៅក្រៅវត្តស្រាប់តែឃើញបរោះម្នាក់កំពុងអដេកទទូភួយគាត់ក៏លពឹសមាត់ថាគាត់នេះចោលទេក៏មិនដឹងអញ្ចឹងដើរលេងជ្រុលបានយេស្មានេះដេកអត់ឡើងស្រាប់តែចោលលឺបើភួយលបមើលយីតែពេលនេះថាឲ្យខ្ញុំផងអាខ្មែរយើងថាតែឯងស្គាល់ខ្ញុំតិចពេកឯងចាំមើលតាមយិតតានឹងម្ដងទៅលួចដុតស្រូវសេដ្ឋីនឹងអស់7ដងនៅតែសេដ្ឋីនឹងមិនក្រទៅលួចកាប់ជើងគោសេដ្ឋីនឹងអស់7ដងនៅតែមិនក្រតាមលួចដុតផ្ទះសេដ្ឋីនឹងទៀតនៅតែមិនក្រទីបំផុតតាមសម្លាប់សេដ្ឋីនឹងដល់មកអីឯងវាបន់តិចទៅកំចាយគេដែលបន់ច្រើនជាងដូចបាយកម្មបជ្រះខ្យល់រឿងទុកលំបាកតែខ្លួនឯងសេដ្ឋីវាមិនព្រមក្រស្រាប់បដល់ពេលគិតចុះគិតឡើងសេដ្ឋីនឹងស្រឡាញ់ស្អីជាងគេអតានឹងកសាងគាត់នៅឯវត្តអញទៅតាមដុតគាត់នឹងចោលទៀតពេលលោកទៅបិណ្ឌបាតពិខុសង្ឃទៅបិណ្ឌបាតប្រពុតទៅបិណ្ឌបាតបាត់ចោលចូលមកដុតគាត់ក្នុងវត្តឆេះខ្ទេចប្រជាជនប្រលុតមិនឈ្នះនាំគ្នាឈរយំស្ដាយគាត់វាស្អាតល្អធ្វើពីឈើដែលមានក្បូរក្បាច់រចនាល្អប្រណិតប្រសិទ្ធប្រសើរពេកម្លោះហើយគេស្រែកយំទួញត្អូញត្អែរម្ចាស់គាត់មកដល់ក្រោយគេឈរទះដៃសោចគេថាហាហើយអាម៉េចឯងអត់ភ័យគាត់ឆេះគេស្ដាយស្ងប់ឯងមិនគុំមកធ្វើដូចជាសុបាយគាត់ប្រាប់ថាវាឆេះតែគាត់ទេវាអត់ឆេះប៉ុនខ្ញុំទេប៉ុនខ្ញុំអត់ឆេះទេឆេះតែគាត់ទេតើព្រោះគាត់អ្នកធ្វើគាត់គាត់ថាវាអត់ឆេះប៉ុនគាត់ទេវាឆេះតែគាត់ទេគាត់បានប៉ុនរួចតែហើយព្រោះគាត់បានវេគាត់នឹងប្រគេនលោកចប់ហើយគាត់បានប៉ុនហើយអញ្ចឹងប៉ុនគាត់មិនអាចគេដុតឆេះបានទេដូចគេថា
បញ្ញាំងចោរេហេតចោរេហេតទូហរាំងនោះបនចោលួចមិនបានណាចោលួចអត់បានអញ្ចឹងគាត់ថាវាអត់ឆេះហេបនគាត់អានឹងមកពីចិត្តគាត់ឆ្លងរួចគាត់ថាបនអត់ឆេះទេវាឆេះតែគាត់តាហើយចឹងគេថាមិនបានផ្ទះដៃសុបាយអេសុបាយឆេះអស់ខ្ញុំធ្វើម្សាទៀតខ្ញុំបានបនម្សាទៀតនឹងមកពីគាត់ឆ្លងរួចមកពីគាត់ឆ្លងអញ្ចឹងយើងចង់ធ្វើឲ្យដូចគាត់ប៉ុន្តែចិត្តយើងវាមិនទាន់ដល់ម្ល៉េះហើយយើងខំស្ដាប់ធម៌ដើម្បីសំលៀងចិត្តបដាបដាក្នុងការឆ្លងហ្នឹងកុំឲ្យជាប់ជំពាក់នេះឆ្លងទី1ឆ្លងឲ្យចេញផុតពីអញផុតពីកំណាញ់ឆ្លងពីបាបទៅកាន់កលែងបុណ្យឆ្លងពីទុក្ខលំបាកទៅកាន់ឋានសួគ៌ឆ្លងមួយទៀតដែលមានន័យថាបំពេញចេតនាទាំង3ឲ្យដល់ព្រមដូចជាយើងធ្វើបុណ្យគេថាអ្នកធ្វើបុណ្យមានអង្គ3ហើយបើធ្វើបុណ្យហើយស្ដាយក្រោយមិនគ្រប់អង្គទេគេហៅកពុបបុណ្យធ្វើបុណ្យឲ្យតាមកម្លាំងទ្រព្យលើសហួសមិនគប់ដែលខ្លួនមានកុំឲ្យស្ដាយក្រោយនាំខូចទានចំណាយធនធានអត់បានផលបពេវទាននីសុមនោហោតិអ្នកឲ្យទានត្រូវញ៉ាំងចិត្តឲ្យជ្រះថ្លាមុនពេលឲ្យកាលពីមុនកសាងកុដកសាងសាលាកសាងទីប្រជាកសាងព្រះវិហារខ្លងទ្វាររបងយ៉ាងចេតនាជ្រះថ្លាមសារិច រាយពាក់ទាំងចិត្តតាំងប្រសាទេតិកំពុងតែធ្វើនឹងក៏ត្រេកអររិច រាយជ្រះថ្លាទៀតតត្វាអធមណោហោតិដល់តែធ្វើរួចហើយវេដាក់សម្បត្តិប្រគិនប្រសងកុំឲ្យស្ដាយក្រោយឲ្យយ៉ាងចេតនាជ្រះថ្លាកុំឲ្យស្ដាយក្រោយទៅវានាំកពុបបនអពមាថាធ្វើហើយអស់លុយទៅប្រពន្ធបន្ទោសប្តីប្តីបន្ទោសប្រពន្ធឯងមិនជឿខ្ញុំបើជឿខ្ញុំនិមន្តលោកទៅពីរអង្គមកសង្ឃទានតែមកព្រឹកវាចប់បាត់ទេឯងចង់គ្រឹបកក្រាក់បន់នេះណាមកយប់មួយថ្ងៃយានាអស់លុយមួយកណោបើជឿខ្ញុំទិញម៉ូតូបាត់ជីបាត់បន្ទោសដូច្នេះអាការស្ដាយក្រោយនឹងហើយវាធ្វើឲ្យកពុបបន់ដូចជាអបតកៈសេដ្ឋីដែលសេដ្ឋីគ្មានកូននោះបានទ្រព្យសម្បត្តិច្រើនគ្មានកូនមកគ្របសោះអាត្មាដែរហើយដល់តែពេលមានទ្រព្យសម្បត្តិច្រើនមិនហ៊ានចាយចេះតែពិរិះធម្មរិះធម្មបាយចុងកនឹងទឹកជ្រក់បាំងស្លឹកថ្នោតចាស់ស្លៀកខោអាវកាចាស់ស្រាប់តែបន្តិចស្លាប់ទៅចោលអាទ្រព្យនឹងខានប្រើទៅបានទៅលើកណ្ដាប់ដៃរត់អនន្តឆ្ងល់ចូលទៅសួរព្រះព្រះអង្គឲ្យអពតកៈសិទ្ធិឡើងឋានៈជាសិទ្ធិហើយមិនក៏កំណាញ់អញ្ចឹងមិនហ៊ានប្រើឥឡូវបានទៅលើកណ្ដាប់ដៃរត់អស់ហើយទ្រព្យសម្បត្តិហើយមិនបានឡើងជាសិទ្ធិហើយកំណាញ់អញ្ចឹងព្រះអង្គថាអនន្នើយនឹងឲ្យអ្នកធ្វើបុណ្យខ្វះអង្គទី3ពីជាតិមុនឲ្យគេយកបាយទៅដាក់បាត្របច្ចេកពុទ្ធពនាមសិក្ខៈអរិយសិក្ខៃរួចស្ដាយក្រោយពេលមិនគួរសោះវិញដាក់ប្រគេនលោកលោកយកទៅវត្តអស់ហាលីគ្មានមកជួយដកជួយស្ទូងឲ្យអញផងហើយបើទុកបាយនឹងឲ្យកម្មកអញស៊ីមានកម្លាំងធ្វើការឲ្យអញស្ដាយបាយអង្គុយស្ដាយក្រោយបានជាឡើងឋានៈជាសិទ្ធិឲ្យនឹងអត់ហ៊ានប្រើរបស់នឹងទីបំផុតស្លាប់ចោលទៅទេបានទៅលើកណ្ដាប់ដៃរត់អញ្ចឹងយាយតាពុទ្ធបរិស័ទយើងធ្លាប់ដឹងហើយអ្នកខ្លះមានឡានមានវិឡាផ្ទះធំបានប្រមាណថ្ងៃស្លាប់ចោលខំធ្វើផ្ទះប្រមាណឆ្នាំតម្រុំបាននៅឥឡូវដល់បាននៅស្លាប់ចោលទៅទេខំសុំលុយទិញម៉ូតូទិញឡានដល់បានជិះមិនទាន់បានប្រមាណថ្ងៃស្លាប់ចោលយើងអត់ចង់ស្លាប់ទៅចោលទ្រព្យសម្បត្តិយើងភ្លាមភ្លាមអញ្ចឹងទេបានយើងធ្វើឆ្លងកំពេញចេតនាទាំង3បបចេតនាមុញ្ញៈចេតនាអបរាបរចេតនាបានជាវិគហៈលោកថាបបចេតនាទីហេជាតារោឆ្លងនេះគឺឆ្លងនៅចេតនាទាំងឡាយទាំង3មានបបចេតនាជាដើមនេះទី2ប្រគុណម្ចាស់ឆ្លងទី3គ
ឺចំឡងទ្រពយើងទៅឲ្យហើយមុនចំឡងទ្រពយើងទៅឲ្យហើយមុនមនុស្សមិនតាន់ស្លាប់ទេក៏ប៉ុន្តែយើងនឹងត្រូវស្លាប់ថ្ងៃណាមួយវាដោយអត់រងចាំទេមិនថាឈប់ឈប់ឈប់កុំអាស្លាប់ខ្ញុំធ្វើបុណ្យមួយថ្ងៃពីរសិនចាំស្លាប់អត់ទេទៅដល់ថ្ងៃស្លាប់ព្រោះធ្វើបុណ្យតាន់មិនតាន់អត់ទេបកុលពួកខ្លះគេបពួនលះឲ្យទៅធ្វើបុណ្យចេះតែប្រកែកជជែកថាជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបុណ្យហ្នឹងទៅមិនកើតទេដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិផៅនោះគេសែងយកទៅកប់ដុតចោលទៅទេមិនក៏មិនប្រកែកប្រកែកថារវល់ទៀតទៅដល់ពេលថ្ងៃស្លាប់គេសែងយកទៅដុតយកទៅបូជាមិនក៏មិនខាត់ឈប់សិនខ្ញុំធ្វើបុណ្យសិនអត់ទេបកុលបែបនេះហៅគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកស្មានថាខ្លួនចេះទៅរស់នៅមិនអាចនឹងទៅនៅដល់ចាស់សោះស្មាននេះខុសសោះអត់ស្ដាយសំណោះដែលខ្លួនកើតមកតែជាប់ការងារវង្វេងជ្រុលជ្រកមិនគិតស្វែងរកទានសិលភាវនាត្រូវតែប្រឹងប្រញាប់ធ្វើបុណ្យឲ្យឆាប់ចាប់ពីពេលនឹងទៅកំទុកដល់ថ្ងៃក្រោយត្រូវគិតឲ្យវែងថាការស្លាប់នឹងឯងមិនទៀងទេណាបើនោះខ្លួនស្លាប់ទៅធ្លាក់នរកជ្រៅរងទុកខ្លោចផ្សាមកកើតជាប្រែតរស់អត់អាហារតើទ្រព្យសម្បត្តិប្រពន្ធកូនឯណាទៅជួយយើងបានដូច្នេះបានគេចម្លងទ្រព្យទុកឲ្យហើយមុនប្រពុតត្រង់សំដែងថាអតិតតាស្មឹងអាគីរាស្មឹងយ៉ាងនេះហរតិភាជនាងតាំងតាសហោទេអដ្ឋាយណោចយ៉ាងតតដីអតិអេវមេតតកោលោកោជ្រាយមរណេចនិហរេទេវទីនេនតនាងហោទេសនីភៈតាំងស្ដាប់បានអីអត់លោកសំដែងថាកាលណាបើភ្លើងឆេះផ្ទះយើងមិនអាចបលុតភ្លើងនឹងបានទេមានតែផ្លូវតដើមយកទ្រពពីវាខ្លះដើម្បីវិឆេះអស់ទៅយើងបានដើមទុនរកទទួលទានទៀតយ៉ាងណាមិញភ្លើងមុខតែឆេះផ្ទះនេះរូបរាងកាយយើងផ្ទះនេះរូបរាងកាយនេះដូចផ្ទះចឹងយកទៅទៀតភ្លើងមានឆេះហើយទៅដល់ឆេះហើយយើងមិនអាចបលុតបានទេដូច្នេះមានតែផ្លូវសន្សំទ្រពជូនទ្រពចេញពីវាខ្លះខ្លះដោយការធ្វើបុណ្យបដាលតែនឹងហើយគេហៅថាឆ្លងមួយដែរគឺចម្លងទ្រពយើងឯហើយដោយនន្តយោបាសកកសាងសាលាឥឡូវយើងកសាងសាលាដែរហើយសាលានេះយើងធ្វើដំបូលអារឿងដំបូលសំខាន់ប៉ុន្តែអាត្មាធ្លាប់ដឹងរឿងអញ្ចេះរឿងសាលាឆាន់បើថាចេញកសាងអាត្មាកំពុងតែចាប់ផ្ដើមធ្វើសាលាទឹមចាក់គ្រឹះហើយវត្តណោតកំពុងអាស័យពីរៀងយើងនេះពូរៀងនេះនិយាយពីគ្រឹះគេអត់សូវចេញទេបើនិយាយពីគេចេញសសរព្រឹបព្រឹបព្រឹបគ្រប់គ្នាហ្នឹងបានទៅសេឈ្មោះប៉ុន្តែអ្នកទៅប្រទេសឥណ្ឌាអ្នកទៅប្រទេសស្រីលង្កាត្រឡប់មកវិញគេថតរូបកន្លែងវត្តជាតិពុនវត្តផ្សេងផ្សេងមកតាំងពីវត្តនៃគ្រូធិរាមអីនៅសល់តែគ្រឹះតាបាត់អស់ហើយតែសរជាងអីនៅតែគ្រឹះហេះរាប់ពាន់ឆ្នាំនៅសល់តែគ្រឹះហេះអញ្ចឹងនារាកសាងគ្រឹះបានអាយុវែងជាងគេតាហើយអាតសរដោយអាចអញ្ចឹងដែរអាតបូលនេះដែរវាជាប់ពីគ្រឹះទៅដែរប៉ុន្តែមនុស្សអត់សូវចូលចិត្តទេអារឿងគ្រឹះនោះវាកប់ក្នុងដីវាអត់មានកន្លែងទៅសេឈ្មោះតាប៉ុតអានឹងមុំជាងគេប៉ុន្តែឥឡូវយើងធ្វើតបូលក៏សំខាន់ព្រោះបើអត់តបូលយើងអង្គុយហាលក្តៅអត់ដែរចាំបាច់ធ្វើសាលាធ្វើអីវាតលមានតបូលមានរឿងពីសម័យព្រះគេកសាងគាត់ផ្លិចប្រក់តបូលតាប្រក់អត់តចិត្តព្រោះមនុស្សយើងចេះបើធ្វើប៉ុនឆ្លងហើយច្រើនតែគេលែងចូលមានលោកតាវត្តខ្លះលោកកសាងព្រះហៀមអត់តហើយជាពាក់លុយគេលោកថាបច្ចុះសម័យហើយបានអាលុយបច្ចុះសម័យហ្នឹងយកមកធ្វើបង្ហើយឯខ្លះថាធ្វើកត់នឹងមិនទាន់ហើយជាពាក់គេឥឡូវឆ្លងឲ្យហើយអាបានលុយប៉ុនឆ្លងនឹងយកមកសងគេបង្ហើយដល់តែពេលប៉ុនឆ្លងចប់គេលែងចូលបដាននៅសល់ដដែលអញ្ចឹងដល់តែពេលប៉ុនណែពីជំនាន់ព្រះនឹងមានកត់មួយអត់ទាន់ប្រក់តបូលចិត្តស
្រាប់ទៅដល់ពេលលោកឡើងគង់នៅទៅហើយហើយលោកជាព្រះអរហន្តហើយទេវតានៅកន្លែងហ្នឹងថែអាសាលោកខ្លាច់ភ្លៀងទៅទឹកលោកដល់ឡើងទៅភ្លៀងហើយទេវតាបញ្ជិះឲ្យទៅភ្លៀងតែកន្លែងផ្សេងក៏បើភ្លៀងមកកន្លែងហ្នឹងទៅទឹកលោកហើយអ្នកស្រុកអ្នកភូមិគេឆ្ងល់ថាជុំមិនក៏ស្រុកយើងព្រមធ្លាក់ភ្លៀងសោះស្រុកគេជុំវិញហ្នឹងគេភ្លៀងអស់ហើយនៅតែជុំវិញម្ដុំស្រុកយើងមិនព្រមធ្លាក់ភ្លៀងវាយូរទៅយូរទៅបានគេរកតាមដានមកពីហេតុអីសួរលោកសួរអ្នកចេះអ្នកដឹងគេរកមើលមកពីមិនទាន់ប្រក់ដបូលចិត្តហើយតែប្រក់មិនទាន់ចិត្តតែភ្លៀងវាទៅទឹកលោកអញ្ចឹងគេមិនទាន់ឲ្យភ្លៀងបានប្រក់ដបូលនឹងឲ្យចិត្តទៅបានមេឃភ្លៀងធ្លាក់ជោគជាំវិញឥឡូវយើងធ្វើដបូលហើយមានន័យថាយើងធ្វើជំរកសម្រាប់មលុបខ្លួនយើងនន្តយៈកសាងសាលាអើជ្រោចទឹកវេសាលាថ្វាយព្រះអង្គដូចឆ្លងអញ្ចឹងចប់ហើយវាមានផុសចាំមិនឋានសួងមុនណាញោមឃើញដែរអាហ្នឹងឯងហៅថាចំឡងទ្របទៅឯហើយដល់ទៅពេលមោកលៀនទៅដល់ឋានសួងឃើញវាមានហ្នឹងក៏សួរទេវធីតាថាមនាលនាងទាំងអស់គ្នានេះជាសាលារបស់នណាវាមានរបស់នណានាងទេវធីតាថាជារបស់នន្តយៈឧបាសកហើយខ្ញុំព្រះអង្គហ្នឹងនៅចាំពង្រើគាត់សូមព្រះអង្គប្រាប់គាត់ឲ្យឆាប់មកផងមនុស្សមិនទាន់ស្លាប់ផងទេវធីតាតែងខ្លួននៅចាំបាត់ហើយញោមមើលឃើញនេះដល់ទៅពេលមោកលៀនយករឿងហ្នឹងមកសួរព្រះថាព្រះអង្គមនុស្សមិនទាន់ស្លាប់ផងផលបុណ្យផុសទៅចាំមុនមែនទេព្រះអង្គព្រះអង្គថាយីមោកលៀនណែឯងបានឃើញហើយសម្បត្តិរបស់នន្តយៈឧបាសកហើយមិនក៏មកចាំបាច់សួរថាថាគាត់ធ្វើអីទៀតហ្នឹងហើយគឺបុណ្យទៅចាំមុនអញ្ចឹងអញ្ចឹងឲ្យញោមញាតពុទ្ធបរិស័ទដល់តនន្តយៈឧបាសកស្លាប់ទៅទៅកើតកន្លែងនឹងមែននិយាយនៅសល់ប្រពន្ធបំបាយរឿងនឹងបន្តិចទៅទៀតទៅចុះប្រពន្ធនឹងគេមិនដែលជ្រះថ្លាជាមួយប្តីទេបើប្តីធ្វើបុណ្យប្រពន្ធមុខមិនដែលរីកទេញោមមានតែមុនលោកឆាន់បើប្រពន្ធឃើញមុខនឹងឆាន់លែងឆ្ងាញ់ដល់ហ្មងប្រពន្ធមុខមិនរីកទេឲ្យតែប្តីធ្វើបុណ្យប្តីអ្នកជ្រះថ្លាប្រពន្ធអត់ធ្វើបុណ្យធ្វើទានអស់ទ្រព្យឆ្លោះគ្នាលែងគ្នាទៀតក៏មានដែរចាស់ចាស់សម្រួលឲ្យបានគ្នាវិញទៅនាងហើយគ្រាន់តែរឿងធ្វើបុណ្យធ្វើទានបន្តិចបន្តួចចាំបាច់ឲ្យដល់ឋានៈលែងគ្នាក៏បានគ្នាវិញប្តីនឹងនាំប្រពន្ធឲ្យកាន់សិលមិនកាន់ឲ្យស្ដាប់ធម៌អញមិនស្ដាប់ឲ្យធ្វើបុណ្យមិនធ្វើដល់តែពេលឥឡូវប្តីស្លាប់ទៅកើតឋានសួគ៌នៅសល់ដៃប្រពន្ធឡើងគ្រប់គ្រងទ្រព្យសម្បត្តិតែម្នាក់ឯងលោកធ្លាប់តែប្រស្រ័យផ្ទះនឹងមកបិណ្ឌបាតមកអីដើរក្បែរផ្ទះនឹងអត់បានទេជ្រោជេរលោកមកឈប់មកបិណ្ឌនៅកន្លែងនឹងគ្មានណាគេចិញ្ចឹមអីទៀតទេដេញលោកដេញអីហើយនាំបរិវារទៅរុះយកសាលាមកវិញធ្វើសាលាថ្វាយព្រះអីប្រយោជន៍ស្អីគ្មានបុណ្យគ្មានអានិសង្សស្អីទេរុះយកមកវិញបើធ្វើអីមិនកើតទៅធ្វើអស់ដុតដែររុះយកវិញឲ្យទាំងអស់ជេរប្រតិចផ្ដាសាធ្វើអំពើបាបធ្ងន់ទៅដល់នៅសល់7ថ្ងៃទៀតដល់ថ្ងៃស្លាប់ពួកអសរោវាអសរិយវាដោយអាត្មាថាមិញអញ្ចឹងនីកូវានីគីវាជាពួកយំប្របាលដែលត្រូវដើរមកយកមនុស្សអាណត្តិបង្ហាញខ្លួនទៅប្រាប់នាងនឹងបន្តិចសិនព្រោះប្តីនោះកំពុងសប្បាយក៏លោកនាងធ្វើបន់តែបន្តិចបន្តួចរៀបស្លាប់ទៅនឹកឃើញបន់ទៅជួបប្តីមកប្រាប់បង្ហាញខ្លួនព្រៃសោះនាង7ថ្ងៃទៀតជីវិតនាងត្រូវស្លាប់ខ្ញុំនឹងមកយកនាងបើនាងខំធ្វើបន់នាងបានទៅជួបប្តីឯនោះថាអញមិនជឿថាបើសិនជានាងមិនខំធ្វើបន់ទេនាងត្រូវទៅនរកហើយបើសិនជានាងមិនខំធ្វើបន់7ថ្ងៃទៀតខ្ញុំមកយកទៅហើយណាអញមិនជឿយំបាត់បាត់រូបអស់លីងទៅវិញដល់ថ្ងៃទី7នាងដាំបាយហូបឲ្យឆ្អែតខ្ទាស់កលឹះទ្វាររួចស្រេចមកយមបាលរកឃើញអង្គុយសងំកដាលផ្ទះយមបាលមកគ្នា2នាក់ឯងជាងផ្ទះខ្វោបចាប់មកខាងម្នាក់ដាំដៃហោះវឹងយកទៅលើសិនមិនទាន់យកទៅក្រោមទេបើយើងទៅមើលភ្នែកស្រស់វាឃើញថានាងនឹងស្លាប់ដោយសារកៀងបេះដូងដោយសារអី
ខ្ជលគោអញ្ចឹងទៅប៉ុន្តែអាផ្លូវក្នុងហ្នឹងគេចាប់ព្រលឹងទៅហើយហៅតាមខ្មែរថាគេចាប់ព្រលឹងយកទៅបាត់ហើយយកទៅដល់បង្ហាញប្តីដែលកំពុងទៅអង្គុយសបាយជាមួយនឹងស្រីទេពអប្សរបវរកញ្ញាស្អាតស្អាតស្រាប់តែកលេសឃើញប្តីហៅបងអើយជួយខ្ញុំផងបងគេយកខ្ញុំទៅនរុឥឡូវហើយបងអើយជួយខ្ញុំផងប្តីនោះឆ្លើយមកមឹងអបលៈហួសពេលហើយនាងខ្ញុំបានដាស់ទឿននាងឲ្យខំធ្វើបន់ធ្វើទៀននាងមិនដែលតាមខ្ញុំទេពេលខ្ញុំធ្វើបន់ខ្ញុំធ្វើទៀននាងមុខមិនដែលរីកទេខ្ញុំធ្វើសិលក៏នាងមុខមិនដែលរីកបបួលនាងនាងមិនតាមទេយើងធ្លាប់ឆ្លោះគ្នាលែងគ្នាដោយសាររឿងធ្វើបន់មិនតែប៉ុណ្ណោះទៀតសោតចាស់ចាស់ស្រួលឲ្យបានគ្នាហើយនាងបែរជាមិនស្ដាប់ខ្ញុំហ៊ានជេរបន្តិចផ្ដាសាដល់ពិខុសសំរបស់ដែលយើងវេថ្វាយសំរួចហើយនាងហ៊ានទៅរុះយកទៀតនាងធ្វើអំពើបាបធ្ងន់ណាស់ខ្ញុំជួយនាងអត់បានទេនាងត្រឡប់ទៅតាមយថាកម្មនាងចុះយំបបាក់បត់ជាកោតវេត្រឡប់មកវិញយំមកឲ្យទៅដល់បោះក្នុងនរុប្រងទល់ថ្ងៃនេះអត់ទាន់បានឡើងមកវិញម្ដងហើយប្តីនៅសោយសម្បត្តិទៅឋានសួគ៌ឯណោះណែអញ្ចឹងប្រយ័ត្នដែរយាយតាជួនកាលធ្វើបន់តាយាយបាត់តាហែកឋិនហែអី10ឡានប្រុសមានតែកង់ឡាននេះមិនដឹងតាតាទៅឯណាមិនសូវឃើញតាយាយព្រោះតាហេតុហ្នឹងហើយបានជាឋានសួគ៌វាសបោទៅទេវធីតាដែរទេបុត្រអត់សូវមានទេវាអញ្ចឹងណាញោមញាតពុទ្ធបរិស័ទកំអាងតាអាងថាយាយអញតាប្តីធ្វើឲ្យអញក៏បានដែរអញមិនបាច់ទៅធ្វើអាហ្នឹងប្រយ័ត្នដូចមខ្យមានុបអញ្ចឹងកសាងសាលាដែរធ្វើផ្លូវផងកសាងសាលាផងប្រពន្ធដល់តា4នាងសនន្ទាសធម្មាសចិត្រាសជាតាសធម្មានោះគេធ្វើហោជាងចូលជាមួយសាលានឹងទៅគេប្រាថ្នាចង់ឲ្យជួបប្តីហើយនាងសនន្ទាគេដាំដើមណែនាងសចិត្រាគេដាំដើមឈើបើសិនជាអញមិនបានធ្វើបន់ជាមួយប្តីមកទៅបែកគ្នាអញដាំដើមឈើទៅតែគេមកទៅគេតិចតិចុំដើមឈើអញមិនលុបដែរមានផ្កាមានភ្ញីអីចឹងទៅហើយនាងសចិត្រានឹងនាងសនន្ទានឹងគេជីកស្រះអើតាគេមកគេផឹកទឹកស្រះអញអញក៏បានបន់ជាមួយប្តីដែរហើយនាងសុជាតាថាអញបាច់ធ្វើគង់តែទ្រព្យសម្បត្តិជាមួយតែគ្នាតែប្តីអញធ្វើអញក៏បានដែរតែខ្លួនឲ្យតែស្អាតជាងគេប្តីស្រឡាញ់ជាងគេហើយអាពុកមីអញដែរតាអញ្ចឹងហើយមិនបាច់ចាំធ្វើបន់ទេអញតែងតែខ្លួនទៅលាបឲ្យតសលាបមាត់ឲ្យក្រហមកញ្ចក់ឲ្យក្រហមលាបតាំងពីក្មេងរហូតចាស់ស្លាប់មកគ្នាមីនុបស្លាប់ទៅកើតជាប្រអិនប្រពន្ធទាំង3ទៅកើតជាមួយបាត់តែមួយហ្នឹងអត់ឃើញបាត់នាងសជាតាទៅឯណាប្រអិនរមមើលឃើញអូនៅកើតជាកុកញីតែម្នាក់ឯងណខ្ញុំមើលឃើញដែរប្រអិនទៅចាប់កុកញីហ្នឹងយកមកដាក់នៅពីមុខទេវបុត្រទេវធីតានាងស្រីស្រីហ្នឹងគេមកគេឌឺឲ្យគេសាក់ក្មេងឥឡូវថាគេបាញ់ឲ្យហើយដល់គេថាអូនាងឲ្យនាងនៅសាច់សស្អាតនាងឲ្យសស្អាតណាសាច់សអាហ្នឹងគេឌឺថាគិតតែលាបម្សៅលាបតរទៅចូលដៅមកអ៊ំមាត់នាងក្ហមអ៊ំមាត់ក្ហមអ៊ូកញ្ចក់ស្រួយកញ្ចក់ស្រួយល្អនិយាយពីនាងដឹងថាគេឌឺឲ្យខឹងគេប៉ុណ្ណឹងធ្វើម៉េចប៉ាន់ថាម៉េចនាងខឹងគេថាខឹងហ្នឹងធ្វើម៉េចចង់មកកើតដោយគេអត់ចង់អាបើចង់ទៅវិញកាន់សិលយកកុកនឹងមកប្រឡែងទៅកុកនឹងក៏ខំកាន់សិលកាន់ធោះអាអីគេឯងទីបំផុតចង់ក្រោយទៅទៅកើតជាកូនស្មូនឆ្នាំទៅកើតជាកូនអសលអីនៅទៅកាន់សិលចង់ក្រោយបានទៅជួបនៅកន្លែងប៉ាន់នឹងដែរទៅកើតទៅប៉ានបានប្រពន្ធក្រោយមួយទៀតដែលនិស័យរត់រកគ្នាដោយបុរាណគេហៅថានាងរត់រកអ្នកអាខាតលៈរត់រកបាក់អង្សាជំទាវរត់រកអកញ្ញាបើទេពធីតារត់រកទេវបុត្រ
នាងរត់រត់អ្នកមានន័យថាបើម៉ែឪអ្នកធ្វើប៉ុនកូនចៅមិនធ្វើប៉ុនទេមានសេចក្តីប្រមាថការទៀនប្រព្រឹត្តអបាយមុខបែកគ្នាហើយម៉ែនឹងទៅមានកូនផ្សេងសឹកតែល្អកូននឹងទៅរកម៉ែណាអបាយមុខដូចគ្នាទៅប្តីអ្នកធ្វើប៉ុនប្រពន្ធមិនធ្វើគេអ្នកប៉ុនគេមកជួបអ្នកប៉ុនហើយអ្នកឯងបាបទៅរកជួបអ្នកបាបដូចគ្នាអញ្ចឹងបានប៉ានបានជួបប្រពន្ធក្រោយមួយទៀតឈ្មោះនាងអីរោហិណីស្អាតណាស់រឿងហ្នឹងមកពីអីនិស័យរត់រកគ្នាមកពីនាងកសាងសាលាដែរឥឡូវញោមជួសជុលតបូលសាលាចាំមើលណាកាសបៈនំភិក្ខុមិត្តភ័ក្តិទៅលេងផ្ទះហើយភិក្ខុសិតតែកំឡោះហើយប្អូនស្រីនឹងកំមុំប៉ិនកើតស្រែងពេញខ្លួនដល់តែពេលភិក្ខុកំឡោះទៅលេងផ្ទះនាងកំមុំអៀនខ្លួនរត់ពួនបាត់ប្រកាសសបៈឲ្យគេហៅមកនាងក៏មិនចង់មកប្រកាសសបៈលោកទៅសួរខ្លួនឯងថានាងចង់ធ្វើបន់ធ្វើទៀនទេនាងថាចង់ដែរលបងប៉ិនវាអត់មានលុយអើអញ្ចឹងនាងមានគ្រឿងអភរណៈខ្លះទេថាមានបើមាននាងលក់ដូរទៅចាំអាត្មាជួយក៏ដឹកនាំគ្នាកសាងសាលាបានសាលាមួយសម្រេចដល់កសាងសាលាហើយទៅនាងនឹងបោសសម្អាតចេះតែបោសសម្អាតកន្លែងហ្នឹងហើយបុរាណាចារ្យគេថាជំងឺស្រែងបើកើតដោយរោគដាក់ថ្នាំទៅជាក៏ប៉ុន្តែបើកើតដោយកម្មពៀជាខាងលើកើតខាងក្រោមអាសីម៉ាឡូសុងអាសីម៉ារោចានដាក់លបកទៅស្បែកកើតដែរដល់តែនាងបោះសម្អាតសាលានឹងបោះទីសាធារណៈស្រាប់តែស្រែងនឹងវាចេះតែជាទៅស្អាតឡើងស្អាតឡើងដល់ថ្ងៃបុណ្យឆ្លងសាលានៅសល់ម្ដុំអត់ទាន់ជាប្រពុតយាងមកសំដែងពធរទេសនាហើយស្រាប់តែប្រពុតសួររមម្ចាស់សាលាថាម្ចាស់សាលានៅឯណាដល់តែរមម្ចាស់សាលានាងនឹងអៀនខ្លួនរត់ពួនបាត់ហើយក៏ស្រាប់តែប្រពុតយាងទៅខ្លួនព្រះអង្គប្រពុតយាងទៅហៅសួរនាងថានាងមានដឹងដែរថារោគស្រែងកើតមកពីអីនាងនឹងថាអត់ដឹងផងប្រពុតថានាងចង់ដឹងទេថាចង់ពពុតថារោគស្រែងរបស់នាងនឹងកើតឡើងមកដោយសារសេចក្តីក្រោធកាលពីជាតិមុនជាអគ្គមហេសីស្ដេចហើយឃើញស្ដេចនឹងទៅស្រឡាញ់ស្រីស្នំដូចទីបែរទៅជានាងមានសេចក្តីចំណែនយកខ្ញែទៅដាក់ឲ្យគេលមាស់រួចទៅលៀបប្រឡំលៀបគេផងដាក់នៅក្រែកន្លែងគេដេកផងដោយសារតែនាងបានធ្វើអំពើដាក់ខ្ញែឲ្យគេលមាស់នឹងនាងបានកើតស្រែងនឹង500ជាតិកន្លងមកហើយមករហូតមកដល់ជាតិនេះនាងស្ដាប់ធម៌ទេសនាប្រពុតចប់ទៅក៏បានសម្រេចធម៌ជំងឺស្រែងប្រមាណនឹងនៅពេលដែលនាងបានសោតតាស្រែងនឹងក៏វិជាអស់ទៅចាប់ពីពេលនឹងមកនាងនឹងស្អាតណាស់រូបក្នុងគម្ពីរលោកថាដូចមាសទឹកដប់ដល់តែស្អាតខ្លាំងពេកមនុស្សជុំវិញនាងនឹងមិនអាចមាននរណាមានបុណ្យស្មើបានធ្វើប្តីនាងទេនិស័យខ្ពស់ណាស់ត្រូវបានប្រអិននាងស្លាប់ពីនេះទៅក៏ទៅកើតក្នុងឋានសួគ៌ទៅកើតចន្លោះទេវបុត្រទាំង4គ្រាន់តែពួកទេវបុត្រឃើញតែដើមគ្នាឲ្យបញ្ញាយទៅមកតែដើមគ្នារហូតដល់ឈ្នោះប្រកែកជជែកគ្នាបានជាបុរាណាចារគេពោលថារូបនាងនេះឯងខែងអស់ចានាំឲ្យទេវតាកើតលិចលង់សូរស័ព្ទសំឡេងលាន់អើងកងព្រោះតែចំណងនៃតណ្ហា
ទេវបុត្រមួយស្រែកថាបានខ្ញុំពីព្រោះនាងកើតចំខាន់សីមាថាត់លើដីខ្ញុំជាណាស់ណាវាមិនត្រូវការបានអស់លោកអីទេវបុត្រមួយទៀតពោលឡើងថាអាយ៉ាតបិនេះវងវែងដីកំពុងផ្លឹកចិត្តព្រោះរូបស្រីវាលែងស្គាល់ដីគេដីឯងទេវបុត្រមួយទៀតពោលឡើងថាណែលោកទេវតាកំខែងរែងនាងនេះគូព្រេងខ្ញុំជាស្ដែងព្រោះកើតត្រង់ចែងដីខ្ញុំណាទេវបុត្រមួយទៀតក៏ខំប្រឹងងើបឈរសន្ធឹងក្តាងវាចាថានាងនេះពិតជាគូស្នេហាគ្មានត្រូវការបានអស់លោកអីដល់តែរឿងជាជែកមិនដាច់ស្រេចនាំគ្នាសម្រេចទៅតក្តីឡើងដល់ឋានបអិនកោសីឲ្យជួយវិនិច្ឆ័យរយុត្តិធម៌បដើគ្នាទៅសងទៅកាន់សំណាក់បអិនឲ្យបអិនជួយជំរះឲ្យនិយាយពីបអិនគាត់នឹងគេចូលទៅដល់ភ្នែកបែបមិនស្រួលកលែកទៅឃើញនាងហ្នឹងសម្លឹងមិនដាក់ភ្នែកសួរទេវបុត្រថាទេវបុត្រទាំងអស់គ្នាមកកាន់សំណាក់យើងមានការអីទេវបុត្រថាព្រះអង្គហើយព្រះសមិទ្ធិទេពបានស្រីមួយចែកគ្នាមិនដាច់ឲ្យព្រះអង្គរយុត្តិធម៌ឲ្យព្រោះម្នាក់ម្នាក់សុទ្ធតែអួតថាស្រឡាញ់នាងនឹងខ្លាំងដូចគ្នាបអិនថាអញ្ចឹងឲ្យលោកមើលនាងនឹងទៀតហើយបអិនសួរថាឥឡូវអ្នករៀបរាប់មកចុះតើស្រឡាញ់នាងយ៉ាងណាខ្លះចាំយើងកាត់សេចក្តីឲ្យទេវបុត្រមួយឡើងភ្លាមថាខ្ញុំស្រឡាញ់ជាងគេបំផុតឲ្យតែឃើញនាងនឹងកាលណាសេចក្តីស្នេហារបស់ខ្ញុំស្រឡាញ់នាងខ្លាំងបេះដូងខ្ញុំក្តុកក្រាក់ក្តុកក្រាក់ដូចស្គរជ័យកណ្ដាលរឿនរងនៃសង្គ្រាមអញ្ចឹងព្រះអង្គអឺស្រឡាញ់ខ្លាំងណាស់អញ្ចឹងនៅឲ្យស្ងៀមចាំស្ដាប់ទេវបុត្រមួយទៀតទេវបុត្រមួយទៀតថាមានតែខ្ញុំមិនស្រឡាញ់ខ្លាំងជាងគេពេលដែលខ្ញុំឃើញនាងឡើងសេចក្តីស្នេហារបស់ខ្ញុំហូរចេញពីខ្លួនមកដូចទឹកឈូធ្លាក់ទៅលើកំពូលភ្នំអញ្ចឹងព្រះអង្គអឺហូរចេញមិនចេះអស់ស្រឡាញ់ណាស់ខ្លាំងណាស់អញ្ចឹងនៅឲ្យស្ងៀមទេវបុត្រមួយទៀតមួយទៀតពោលថាខ្ញុំព្រះអង្គនេះស្រឡាញ់ខ្លាំងជាងគេនៅពេលណាដែលខ្ញុំព្រះអង្គមើលនាងនឹងខ្ញុំសម្លឹងនាងនឹងគឺភ្នែកខ្ញុំព្រះអង្គលៀនចេញក្រៅទៅភ្នែកក្តាមអញ្ចឹងអីស្រឡាញ់ខ្លាំងគ្រាន់តែមើលមើលឡើងលៀនភ្នែកដូចក្តាមទៅហើយអញ្ចឹងនៅឲ្យស្ងៀមទេវបុត្រមួយទៀតទេវបុត្រមួយទៀតថាខ្ញុំព្រះអង្គស្រឡាញ់ខ្លាំងជាងគេនៅពេលដែលខ្ញុំព្រះអង្គឃើញនាងនឹងកតុយភ្នែកខ្ញុំញ័រវិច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 ដូចកតុយតុងគេដាក់លើកពូចិត្តអីអញ្ចឹងអស្រឡាញ់ខ្លាំងណាស់ទេវបុត្រទាំងអស់គ្នាគេអង្គុយចាំស្ដាប់បន្ទុកសាលក្រុមចេញឥឡូវបានពីណាជាមើលប៉ិនឃើញទេវបុត្រនៅចាំស្ដាប់ប៉ិនគេចេញសាលក្រុមឲ្យបើយោងតាមការស្ដាប់អ្នកទាំងអស់គ្នាសិតតែស្រឡាញ់នាងនឹងខ្លាំងណាស់ស្រឡាញ់ខ្លាំងមែនទែនប៉ុន្តែសេចក្ដីស្រឡាញ់នេះតាមខ្ញុំគិតមើលទៅអាចទប់បានអាចទ្រាំបានមិនទាន់ជាស្អីនិយាយពីខ្ញុំឯនេះវិញគ្រាន់តែឃើញនាងនឹងចូលមកភ្លាមខ្ញុំតាំងចិត្តរួចស្រេចហើយបើមិនបាននាងនឹងជាអគ្គមហេសីខ្ញុំទេខ្ញុំស្លាប់ឥឡូវនឹងហ្មងចោលអស់លោកអ្នកស្រាប់តែបត់លឺថាប្រអិនប្រយ័ត្នជាងឯងទៀតបើមិនបានស្លាប់ចោលឥឡូវហ្មងបើអញ្ចឹងណាហ្នឹងមិនបាច់ប្រកែកគ្នាទៅលើកថ្វាយប្រអិនបរោទៅស្មៃប្រអិនស្លាប់បានទៅប្រអិនទៅញោមមើលបានជាអគ្គមហេសីប្រអិនប្រអិនស្រឡាញ់ជាងគេជាងឯងទាំងអស់នាំដើរលេងពេញឋានសួគ៌តំបន់ទេសចរល្អល្អណាទៅលេងទាំងអស់ដោយសារអីថានឹងមកពីអាននេះសងកសាងសាលាដែរអញ្ចឹងហើយយើងកសាងសាលានេះបានអាននេះសងគេប្រើយប់យើងបានយប់គេប្រើថ្ងៃយើងបានថ្ងៃគាត់ក៏អញ្ចឹងដែរឲ្យតែរបស់សម្រាប់ប្រយោជន៍សាធារណៈក្តីសម្រាប់ប្រសងណានាគេប្រើយើងនឹងបានបងអញ្ចឹងយើងឆ្លងនេះគឺចម្លងទ្រពយើងឲ្យបានផុតចម្លងឲ្យហើយមុននឹងយើងស្លាប់នេះគេហៅថាឆ្លងទី3
ឆ្លងទី4គេអនុគ្រោះអ្នកដែលមិនបានចូលពីមុនបើដឹងថាបានអានិសង្ឃច្រើនអញ្ចឹងអញបានចូលគេផងឥឡូវគេធ្វើហើយបាត់មកក៏គេទៅឋានសួគ៌មកក៏គេកើតឡើងបានបុណ្យល្អជាងអញជាតិនឹងអញក្រជាងគេមុខអាក្រក់ជាងគេគេស្អាតជាងអញគេបានកូនសត្វល្អថាអញវាខ្វះបុណ្យចុះឥឡូវគេបានធ្វើបុណ្យច្រើនជាងអញមកតែអញចាញ់គេទៀតហើយបើអញ្ចឹងបើមានអ្នកស្ដាយក្រោយកាលគេធ្វើគេមិនបានរៃអញឬក៏គេរៃអង្គាសដែរប៉ុន្តែអញអត់មានលុយចូលឥឡូវគេធ្វើហើយបាត់ឯងគិតតែមិនទៅថាមកចូលថ្ងៃហ្នឹងមកឈ្មោះថាយើងបានរួមចំណែកគេដែរអនុគ្រោះអ្នកដែលបានចូលពីមុនមកចូលថ្ងៃហ្នឹងមកបានជាម្ចាស់កុដិម្ចាស់សាឡាងគេដែរហើយបើមកគេមិនទទួលទេមកតាក់តងអាត្មាចាំអាត្មាជួយអង្វរគេឲ្យឆ្លងទី5មានន័យថាញ៉ាំងសាមគ្គីធម៌ដូចយើងអញ្ចឹងនាំគ្នាមកដើម្បីញ៉ាំងសាមគ្គីធម៌បំពេញនៅបុណ្យកុសលឲ្យបានរុងរឿងសាសនាយើងមើលបែកបាក់សាមគ្គីសាសនាយើងនឹងបាត់បង់អញ្ចឹងរុងរឿងដោយសារបរិស័ទទាំង4មានការសាមគ្គីគ្នាឆ្លងមួយទៀតមានន័យថាសពបុណ្យបញ្ចូលបន្ថែមពីព្រោះយើងមកធ្វើនេះយើងបានបំពេញនៅបុណ្យបន្ថែមមាននមស្ការប្រតិណត្រៃមានកាន់អង្គមានប្រគេនភេសជ្ជៈបានស្ដាប់លោកទេតម្រាំចប់ទៅសុទ្ធតែបានបុណ្យរហូតទាំង2ទាំង3ថ្ងៃហ្នឹងយើងបន្ថែមបន់អញ្ចឹងហើយនឹងចង់ក្រោយយើងបានឆ្លងនៅអន្លង់ទាំង4ប្រការកាមោខៈពវោខៈទិដ្ឋោខៈអវជោខៈគឺឆ្លងនេះសទ្ធាយតរតិអោខាំងឆ្លងបានដោយសារសទ្ធាដែលមានសទ្ធាមកធ្វើបន់មកស្ដាប់ធម៌ហ្នឹងជារឿងនាំឲ្យឆ្លងរួចប្រគុណជាអង្គម្ចាស់ហើយអានិសង្ឃដែលនឹងត្រូវបានរបស់នេះនឹងមាន2ផ្នែកមកផ្នែកបានជាសេនាសនៈទឹកឧទ្ទិសដល់មេត្តាបិតាដូនតាដែលយើងស្លាប់ទៅផងហើយមកបែបទៀតក៏នឹងបានសម្រាប់ពីពឹងខ្លួនយើងកើតជាតិណានាមានដីមានផ្ទះធំទនំខ្ពស់កំឲ្យក្រកំឲ្យលំបាកតោកយ៉ាដោយសារយើងបានបំពេញសេចក្តីល្អនេះប្រគុណជាអង្គម្ចាស់ចម្លើយឆ្លើយបានប៉ុណ្េះបើវែងពេកកាត់ចេញខ្លះបើនៅខ្វះជួយបំពេញឲ្យកំពុងញាត់ឯណែនផងដោយសំឡោស្លោរួចឲ្យនិមន្តភ្លក់មើលឆានកើតក៏ឆានទៅបើឆានកើតទីរមបាល់សុំនិមន្តដាសាធុព្រោះណាអនុថែលើកឡើងតាំងពីប្អិនអីនោះមកអស់ហើយញោមបើអញ្ចឹងបានជាប្អិនក្តីបានជាទេវតាបានជាមនុស្សក៏អាស្រ័យដោយសារបុណ្យដែលយើងបានបំពេញហើយបើទាំងអតីតជាតិរួមទាំងបច្ចុប្បន្ននេះធ្វើឲ្យជីវិតរបស់យើងរុងរឿងថ្កុងថ្កើងអាស្រ័យដោយសារបុណ្យបើយើងយល់ថាបុណ្យហ្នឹងមានតម្លៃល្អប្រពៃយើងខំបំពេញបន្តទៀតក៏ដូចជាពុទ្ធអីហ្នឹងតម្រំនឹងបានត្រាស់កសាងបារមី20អសង្ខ័យកំរៃមួយសែនកាប់បើក្រន្តនឹកក្នុងចិត្តថានឹងប្រាថ្នាឲ្យបានត្រាស់ជាពុទ្ធនឹងក្រន្តនឹកក្នុងចិត្ត7អសង្ខ័យបញ្ចេញវាចាប្រាថ្នាបានត្រាស់ជាពុទ្ធដើម្បីស្រោចស្រង់សត្វលោកដែលមានអវិជ្ជាកិលេសតណ្ហារូបរិទ្ធនឹងអស់9អសង្ខ័យទៀតហើយបានជាកពីព្រះសម្មាសម្ពុទ្ធទីបង្ករហូតមកបានត្រាស់នឹង4អសង្ខ័យកំរៃមួយសែនកាប់ទៀតសរុបទាំងអស់20អសង្ខ័យកំរៃមួយសែនកាប់ទើបបានប្រធរទាំង 84,000 បឋមខណ្ឌនេះដើម្បីទុកជាមរតកចែកយើងទាំងអស់គ្នាបន្សំឧបនិស្ស័យរៀងខ្លួននេះសេចក្តីល្អទាំងអស់នោះតកូនតចៅចំណេមករហូតមកដល់ទុលលើអញ្ចឹងបានគេថារូបੰជីរតិមច្ចានាងនាមកោតੰអ្នកជីរតិរីរូបនៃសពសត្វតែងវិបត្តិចាស់ជរាឯនាមនឹងកោតាអត់ជរាចាស់ដោយរូបឡើយសូនបាត់តែរូបទៅគេឈ្មោះនៅចិត្តបង្កើយបើគេមិនតោះតើគេអាចស្គាល់យូអង្វែងគេតយុះគេឈ្មោះសេចក្តីល្អដែលយើងបានធ្វើឲ្យអត់ស្លាប់ទេញោមបើដូចជាសម្ដេចប្រសង់គ្រាជួនណាតអញ្ចឹងបើយូឲ្យមើលយើងទុលឥឡូវនេះប
បើបាននៅទល់ទៅសពថ្ងៃនឹងពុទ្ធបច្ចេកពុទ្ធព្រះអរហន្តអគ្គសាវកដោយអនុថែលើកឡើងនាងរោហេណីបាណាថាបណ្ឌកសិទ្ធិប្របាទពំពិសាអីនោះសិតតែជាសាវកសិតតែជាពុទ្ធសាសនិកជនល្អមានសទ្ធាជ្រះថ្លាកសាងវត្តអារាមឬក៏ដូចជានាយកង្វៀលគោនោះបើដែលឃ្វៀលគោនៅឯវាលស្រែឃើញភិក្ខុសង្ឃនិមន្តបិណ្ឌបាតនឹងចុះឡើងចុះឡើងយកចង្ហាន់ទៅឆាន់កដាលថ្ងៃក្តៅអាណិតលោកបើកើតចិត្តក្នុងខ្លួននោះវាមានធម៌បើដល់មានធម៌ឃើញសេចក្តីគេលំបាកអញ្ចឹងវាកើតអាចិត្តអាណិតគេនឹងគាត់តែទៅកាប់ដើមឈើនឹងយកមកបោះធ្វើជាចម្រោកដើម្បីឲ្យលោកមកឆាន់ចង្ហាន់នឹងទៅនាយកង្វៀលគោនោះក៏ធ្វើជាសាលាគេយើងសប្តាហ៍ថ្ងៃគេហៅថាសាលាឆទានអញ្ចឹងធ្វើជាសាលានឹងទុកនឹងកដាលវាលស្រែអញ្ចឹងទៅព្រះសារីបុត្រនិងព្រះអានន្ទនិមន្តបិណ្ឌបាតឲ្យត្រឡប់ទៅវិញក៏លោកទៅឆាន់នៅនងបើដោយសារអានិសង្ឃនឹងណាញោមនាយកង្វៀលគោនឹងស្លាប់ពីមនុស្សទៅកើតទេវបុត្រដោយអំណាចនៃការកសាងនៅសាលាអនុគ្រោះដល់ទាំងប្រសង់ហើយនឹងកុហកបើណែហើយចឹងឲ្យតែក្នុងចិត្តយើងមានបុណ្យកុសលមានធម៌អានៅក្នុងខ្លួនហើយសេចក្តីល្អគ្រប់យ៉ាងនឹងកើតមានដូចជាក្នុងឱកាសនេះញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសទាំងចំណោះជើងវត្តទាំងក្រៅវត្តអីហ្នឹងបានរួបរមសាមគ្គីគ្នាកសាងកុដិថ្មីនិងដំបូលឧបដ្ឋានសាលានិងសមិទ្ធផលនីនីទៀតធ្វើឲ្យប្រពៃជាកម្មវិធីបុណ្យឆ្លងនេះបានបុណ្យច្រើនបុណ្យនេះបែងជា2ផ្នែកមួយផ្នែកឧទ្ទិសកុសលដល់អតីតបច្ច័យអធិការវត្តកណ្ដាច់ព្រមទាំងអតីតអាចារ្យគណៈកម្មការគ្រប់ចំនួនទាំងអស់សូមឲ្យបាននៅអត្ថមនុញ្ញផលបុណ្យកុសលក្នុងទីនេះនិងបព្វការីជនអនុជនបច្ឆាជនរបស់ប្រគុណម្ចាស់ញាតិញោមដែលចែកឋានទៅគ្រប់ចំនួនក៏សូមបានអត្ថមនុញ្ញផលបុណ្យកុសលក្នុងទៅកើតក្នុងទីដ៏សមគួរចំណែកបុណ្យកុសលមួយផ្នែកទៀតប្រគេនដល់ព្រះគ្រូចៅអធិការព្រះគ្រូសោតឆ្វេងស្ដាំបថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ដែលបានសវនធម៌ក្នុងទីនេះឲ្យមានសុខភាពល្អសុខសบายក្នុងភ្នោះបួសបានរហូតថែរក្សាសាសនារបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងចំណែកញោមញាតពុទ្ធបរិស័ទទាំងអស់តាំងពីសន្តិសុខការពារសម្ដាប់ធ្នាប់ចុងភៅលបែងលបាំអ្នកកាន់ទឹះលខោនអីនឹងទាំងអស់បើដែលចូលរួមខ្វល់ខ្វាយចាប់មគ្គផលក្នុងកម្មវិធីប៉ុននេះប្រាថ្នាបរណាសម្បត្តិណាក៏សូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាការសម្ដែងថ្លែងព្រះធម៌ទេសនាបច្ឆាវិសាជនីមកប៉ុណ្ណេះលាលែងតំណែងមហាថេរអនុថេរសន្និមត់បញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង